សូមសកម្មរីរេពុកម៉ែបងប្អូនបាទប្រិមិត្តអរគ្នាសូមមកកាន់ឆាណែលមេដៀមយូរបស់ខ្ញុំបាទនិងធ្វើការលើកយកនៅព័ត៌មានថ្មីមួយដែលចាកដកស្រង់អត្ថបទនៅក្នុងស្រុកបាទដែលមានចម្ងងជើងថានេះជើមជួបអតីតសង្សារម្ដងពីនេះហៅថតរូបជុំគ្នាយ៉ាងសន្តិភាពបាទពុកម៉ែបងប្អូនប្រិមិត្តអរគ្នាបាទ សូមជួយជាសៀមម្នាក់មួយ និយាយដល់តារាពហុជំនាញលោកជើមច្បាស់ណាស់មិនចាំបាច់រៀបរាប់ច្រើនក៏ពេញពេញអ្នកគ្រប់គ្រងបានស្គាល់ច្បាស់រួចមកហើយមិនថាសមត្ថភាពជាអ្នកកំ្លែងឬអ្នកចម្រៀងនោះទេគឺតារាប្រុសរូបនេះសុទ្ធតែសឹងតែពោពេញទៅដោយទេពកោសលមិនត្រឹមតែប៉ុណ្ណោះក្រៅពីសមត្ថភាពទាំង ក្នុងការសម្ដែងឬច្រៀងឡើយលោកជើមត្រូវបានពេញពេញហៅថាជាបុរសសម្បូរសង្ហាស្នេហ៍ថែមទៀតផងប៉ុន្តែផ្ទុយទៅវិញលោកជើមហាក់មិនសមប្រកបនឹងរឿងស្នេហាតតែសោះព្រោះថាតាមដឹងតារាប្រុសរូបនេះបរាជ័យក្នុងរឿងស្នេហា 3 លើករួចមកហើយយ៉ាងណាមិញសម្រាប់តារាប្រុសរូបនេះបើទោះបីជាអាចនិយាយថាជាបរិសុទ្ធស្នេហ៍បន្តិចក៏ពិតមែនប៉ុន្តែលោកបែរជាទទួលបានការសរសើរពីអ្នកគ្រប់គ្រងទៅវិញដោយហេតុថាបើទោះបីជាបែកបាក់ជាមួយមិត្តស្រីក៏ពិតមែនប៉ុន្តែលោកនៅតែបន្តរាប់អានគ្នាធម្មតាថែមទាំងអាចធ្វើការងារ រួមគ្នាដោយស្នាមញញឹមជាក់ស្ដែងនៅពេលជួបអតីតមិត្តស្រីទាំងពីរគឺកញ្ញាមិញលីនិងហ្វាវ៉ាពួកគេបានជានាំគ្នាថតរូបជុំគ្នាធម្មតាដូចមិត្តភក្តិយ៉ាងដូចនេះបាទពុកម៉ែបងប្អូនប្រិមត្តអស់គ្នាបាទគឺតកតងជាមួយបាទតារាចម្រៀងបាទនេះជើមសម្បូរស្នេហ៍បាទ បែកបាក់ស្នេហាជាច្រើនលើកមកហើយក៏ប៉ុន្តែពេលនេះបាទគឺអតីតបាទមិត្តស្រីរបស់លោកទាំងពីរបាទគឺមិញលីនិងហ្វាហ្វាបានជួបគ្នាថតរូបជុំគ្នាជាមួយតារាចម្រៀងនីជើម្ដងតែម្ដងបាទជាចុងបញ្ចប់នៃព័ត៌មាននេះរកកំហុសខុសឆ្គងទាំងឡាយឬក៏មានពាក្យបាទលើលប់ខ្វះខាតចំណុចណាមួយនៃការអានព័ត៌មានទាំងស្រុងនោះ ក៏សូមមេត្តាខន្តីបាទនិងអភ័យទោសផងក៏សូមអរគុណនិងសូមជម្រាបលាបាទ